ចិត្តដាច់ឆ្នាំហើយនេះជាថ្ងៃឈប់សម្រាកការងារមន្ត្រីរាជការនយោជិកកម្មករសម្រាប់ឆ្នាំ 2021នៅសល់ពេលប្រមាណជាង3ខែទៀតប៉ុណ្ណោះឆ្នាំ 2021នឹងឈានចូលមកដល់ហើយហើយថ្មីៗប្រមុខរាជរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាក៏បានចេញអនុក្រឹត្យស្ដីពីប្រតិទិនឈប់សម្រាកការងាររបស់មន្ត្រីរាជការនយោជិកនិងកម្មករសម្រាប់ឆ្នាំ 2022ផងដែរយោងតាមអនុក្រឹត្យរបស់រដ្ឋាភិបាលនេះបានបញ្ជាក់ថាការឈប់សម្រាកប្រចាំឆ្នាំ2021គឺមានសរុបចំនួន26ថ្ងៃដែលរាប់បញ្ចូលទាំងថ្ងៃបុណ្យជាតិបុណ្យសាសនាព្រះរាជពិធីបុណ្យចម្រើនព្រះជន្មព្រះមហាក្សត្រនិងទិវាផ្សេងៗទៀតជាដើមហើយចំនួនថ្ងៃឈប់សម្រាកនេះគឺដូចគ្នាទៅនឹងប្រតិទិនឆ្នាំចាស់2021ផងដែរដើម្បីជម្រាបបានកាន់តែលម្អិតសូមពិនិត្យខ្លឹមសារទាំង All Asia Wins, Dai Cheng, the people on the mic.